Ok, số sự hẹn gặp này, số số cùng một kênh channel robot của Cisco Learning. Ok, hay xem ra video cái này, nhóm trong và hai cái đôi chuyện này nó là học này, để tôi chỉ muốn năng lực biết này cả đầm làng rule mới có feature nên là Windows Server people nó có mỗi đào dương pra server manager dashboard. Ok, hay xem ra play ngày này nhóm năngធ្វើការអនុវត្តនៅលើ VMware Workstation Pro គេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ដើមបងប្អូនគ្នាគេឥឡូវខ្ញុំធ្វើការបើក VMware Workstation សិនគេឥឡូវខ្ញុំធ្វើការ start up ក៏ដូចជា power on អូខេអញ្ចឹងយើងធ្វើការរងចាំបន្តិចទៅដាក់ full screen បន្តិចអូខេទីទៀតអ្នកនរគ្នានឹងដឹងរបៀបនៃការដំឡើង rule ហើយអញ្ចឹង rule គឺវាមានrule និង feature គឺវាមានសារៈសំខាន់មែនទែនសម្រាប់ Windows Server 2016អូខេអញ្ចឹងមាន rule មួយខ្លះយើងត្រូវធ្វើការ add វាសម្រាប់ការនិយាយជាក់ស្ដែងរបស់យើងផងដែរអូខេអញ្ចឹងសម្រាប់ lab ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាតាក់ទងជាមួយនឹង rule ក៏ដូចជា feature ដែលតាក់ទងជាមួយនឹង web server ហើយនិង telnet អូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹង add តាក់ទងជាមួយនឹង web server ហើយនិង telnet អូខេអញ្ចឹងសម្រាប់បន្តទៀតយើងនឹងធ្វើការ add rule ផ្សេងទៀតអូខេដោយសារតែយើងត្រូវធ្វើការ configure ច្រើនយើងនឹងត្រូវធ្វើការ add rule បន្ថែមទៀតដូចជា active directory service អីហ្នឹងទៅអូខេអញ្ចឹងយើង click លើ start យើងយក server manager អូខេអញ្ចឹងនេះគឺជាផ្ទាំង dashboard របស់ server manager អញ្ចឹងរាល់ការ add rule គឺយើង add តាម server manager ណាអូខេអញ្ចឹងកន្លែងនេះវាដាក់ថាលេខ1 configure this local server คลิกលើនឹងសិនមើលមានអីគេអូខេអញ្ចឹងកន្លែងនេះគឺយើងធ្វើការconfigure រួចរាល់ហើយសម្រាប់វីដេអូមុនអូខេរបៀបនៃការដាក់ computer name major group ហើយបិទ firewall enable remote desktop អីហ្នឹងគឺយើងធ្វើនៅលើ local server អូខេឥឡូវយើងត្រឡប់មកផ្ទាំង dashboard វិញអូខេអញ្ចឹងមុននឹងធ្វើការ add rule ខ្ញុំសូមធ្វើការ verify កន្លែង tool បន្តិចអូខេអញ្ចឹងកន្លែង tool នេះគឺយើងមាន component មាន computer displacement discipline event view iSCSI initiator local អីចឹងទៅអញ្ចឹងក្នុងនេះវាអត់មាន feature ដែលតាក់ទងជាមួយ web server ហើយនិង telnet ទេអូខេអញ្ចឹង feature ដែលតាក់ទងជាមួយ web server គឺគេហៅថា IIS Internet Information អូខេអញ្ចឹងទៀតយើងនឹង add ទៅពេលដែលយើង add ទៅវានឹងមាន IIS នៅលើនេះណាឥឡូវវាអត់មានទេអូខេឥឡូវយើងកុំឲ្យខាត់ពេលយូរខ្ញុំនឹងចាប់ផ្ដើមទាំងអស់គ្នាតាក់ទងជាមួយនឹងការ add rule ហើយនិង feature អូខេអញ្ចឹងយើងអាច click ទៅលើកន្លែង manager manage នេះក៏បានឬមួយយើង add កន្លែងនេះពីរនេះក៏បានដូចគ្នាណា add rule and feature ឬមួយក៏យើង add rule and feature ឡើងនេះអូខេឥឡូវខ្ញុំយកនេះមកទៅអូខេបន្តមកទៀតយើង click next យើង click next អូខេយើង click next ទៀតអូខេកន្លែងនេះគឺសិតតែ rule ហើយ rule មួយវាមាន description មកវាបង្ហាញថានឹងធ្វើអីអូខេឥឡូវខ្ញុំ click លើនេះ active directory certificate service ADCS is used to create អីចឹងទៅវាមាន information ដូចជា description វាប្រាប់យើងណាអូខេអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំ add rule 2ទី1តាក់ទងជាមួយនឹង IIS គឺ web server ហ្នឹងហើយខ្ញុំ click លើវាបន្តមកខ្ញុំ add feature តទៅខ្ញុំ click next មួយទៀតអូខេបន្តមកទៀតខ្ញុំយក rule មួយទៀតអូខេ feature មួយទៀតកន្លែងនេះវាចូលដល់ like feature ណាតាក់ទងជាមួយនឹង telnet អូខេអញ្ចឹងខ្ញុំ click លើ line telnet ខ្ញុំ click next អូខេអញ្ចឹងកន្លែងនេះគេដាក់ថា web server rule IIS អូខេឥឡូវខ្ញុំ click next ទៀតអូខេបន្តមក click next ខ្ញុំ install អូខេអញ្ចឹងបន្ទាប់ពី install complete វានឹងបង្ហាញ IIS កន្លែងនេះឥឡូវវាអត់មាន IIS អូខេឥឡូវយើងចាំវាតិចទៅអូខេអញ្ចឹងកន្លែងនេះហើយនឹងផ្ទាំងនេះគឺដូចគ្នាណា feature installation កន្លែងនេះកន្លែងថា detail វា progress កំពុងតែ running អូខេ click close ទៅអូខេអញ្ចឹងអ្នកនរគ្នាអាចធ្វើការរងចាំបែរជា
2 នាទីឯនោះអាស្រ័យទៅលើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាដែរអូខេអញ្ចឹងឡើយនេះវាដាក់ installation succeed នៅលើ server របស់យើងអូខេអញ្ចឹងយើងអាច click close បានអូខេបន្តមកទៀតអ្នកនរគ្នាអាច verify កន្លែង tool នេះអូខេបន្តមកទៀតវានឹងផាក internet information service manager អូខេនេះគឺជា feature របស់ telnet sorry គឺជា feature របស់ web server អូខេអញ្ចឹងអ្នកនរគ្នាអាច click លើវានេះបានអូខេអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ទៅឡើង feature ក៏ដូចជា rule របស់ web server អ្នកនរគ្នាអាច follow តាមអ្វីដែលខ្ញុំប្រាប់ទៅណាអូខេអញ្ចឹងយើងអាចធ្វើការ configure website ឬមួយ Applepie អីលើនឹងទាំងអស់អូខេ certificate អីចឹងយើងដាក់លើនឹងដែរណាអូខេនេះគឺជាគ្រាន់តែជាការ add rule ហើយនឹង feature ទេអូខេតើតើនឹងការ configure យើងនឹង configure ពេលក្រោយទៀតសំខាន់យើង add service ហើយនឹង rule ឡើងសិនហើយរួចរាល់សិន add rule ហើយ feature ឲ្យហើយសិនអូខេអញ្ចឹងតើតើនឹងជាមួយ telnet វាអត់មានបង្ហាញនៅក្នុងនេះទេប៉ុន្តែបើសិនជាយើងមានport មានអីសម្រាប់ testing យើងអាច testing បានណាយើងវាយ telnet អញ្ចឹងទៅហើយយើងវាយ IP របស់ឧទាហរណ៍យើងមាន mail server មានអីចឹងណាយើងវាយ IP របស់ mail server យើងទៅឧទាហរណ៍អូខេបន្ទាប់មក port 22ចឹងទៅយើងចង់ដឹងថាport mail server យើងហ្នឹងវាបើក port telnet port 22អត់យើងអាច test បានចឹងណាអូខេប៉ុន្តែជាក់ស្ដែងនៅក្នុងនេះវាអត់មានទេអញ្ចឹងខ្ញុំមិនអាច test បានទេខ្ញុំគ្រាន់តែបង្ហាញដល់អ្នកនរគ្នាតកតងជាមួយនឹង feature របស់ telnet គឺយើង enable រួចរាល់ហើយអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះតកតងជាមួយនឹងការ add feature ក៏ដូចជា rule នៅលើ dashboard manager អូខេហើយយើងធ្វើការអនុវត្តនៅលើ Windows Server 2016សម្រាប់ថ្ងៃនេះគឺខ្ញុំ add ទៅ2ហ្នឹងទេអូខេអញ្ចឹងសម្រាប់វីដេអូបន្តទៀតយើងនឹងមាន rule ជាច្រើនដែលយើងត្រូវ add បន្ថែមទៀតសម្រាប់ lab configuration អូខេអញ្ចឹង lab ថ្ងៃនេះគ្រាន់តែប្រាប់អ្នកនរគ្នាថាយើង add rule មិនហើយ rule ហ្នឹងវាមានទូនាទីអីខ្លះហើយយើងយកវាមកដើម្បីអីគេអូខេវាមានប្រយោជន៍អីខ្លះអូខេអញ្ចឹងសម្រាប់វីដេអូបន្តទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាតកតងជាមួយនឹងការ remove rule វិញម្ដង remove rule and feature ហើយថ្ងៃនេះយើងនិយាយតកតងជាមួយនឹងការតម្លើង rule and feature អញ្ចឹងសម្រាប់វីដេអូបន្តទៀតយើងនឹងធ្វើការ remove វាម្ដងអូខេអញ្ចឹង remove ឬមក uninstall ហ្នឹងទៅអូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងអូខេអញ្ចឹងសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងអូខេអញ្ចឹងហើយមួយទៀតកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីឲ្យវា load notification នៅពេលដែលខ្ញុំធ្វើការ upload វីដេអូថ្មីៗវានឹងប្រាប់ឲ្យអ្នកទាំងអស់គ្នាដឹងអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណច្រើន